ងចិត្តចិត្តលួចគិតចិត្តលួចលាំងលាក់ទុកសម្រាប់មនុស្សម្នាក់មនុស្សម្នាក់តែងក្បែររាល់ថ្ងៃអ្នកធ្វើមិនដឹងអ្វីសោះចង់សួរទុកខ្ញុំជាអ្វីចិត្តអ្នករាល់ថ្ងៃតទួលអារម្មណ៍ផ្លែកផ្លែកដែរទេអ្នកមើលមកខ្ញុំឆំឆំបេះដូងខ្ញុំលើកខុសគេដៃអ្នកគេប៉ះដៃខ្ញុំខ្ញុំសែនរំភើបលេះទេទេយោទេអារម្មណ៍មួយនេះពីបង់បរិយាយប្រាប់ណាពេលអ្នកចាប់ដើមសួរខ្ញុំខ្ញុំឆ្លើយអ៊ីនអ៊ីនខ្មាស់ខ្មាស់អ្នកញញឹមសើចដាក់ខ្ញុំអ្នកពិតជាស្អាតខ្លាំងណាស់និងអត់ខ្ញុំត្រូវការអ្នកអារម្មណ៍ផ្លែកលើនំអ្នកអ្នកប្រកបដឹងច្បាស់បើអ្នកជាខ្ញុំចិត្តចិត្តលួចគិតចិត្តលួចលាំងលាក់ទុកសម្រាប់មនុស្សម្នាក់មនុស្សម្នាក់តែងក្បែររាល់ថ្ងៃអ្នកធ្វើមិនដឹងអ្វីសោះចង់សួរទុកខ្ញុំជាអ្វីចិត្តអ្នករាល់ថ្ងៃតទួលអារម្មណ៍ផ្លែកផ្លែកដែរទេអ្នកមើលមកខ្ញុំចំចំបេះដូងខ្ញុំលើកខុសគេដៃអ្នកគេប៉ះដៃខ្ញុំខ្ញុំសែនរំភើបលេះទេទេយោទេអារម្មណ៍មួយនេះពីបង់បរិយាយប្រាប់ណាពេលអ្នកចាប់ដើមសួរខ្ញុំខ្ញុំឆ្លើយអ៊ីនអ៊ីនខ្មាស់ខ្មាស់អ្នកញញឹមសើចដាក់ខ្ញុំអ្នកពិតជាស្អាតខ្លាំងណាស់និងអត់ខ្ញុំត្រូវការអ្នកអារម្មណ៍ផ្លែកលើនំអ្នកអ្នកប្រកបដឹងច្បាស់បើអ្នកជាខ្ញុំដើម្បីកុំឲ្យខកខានពីបទចម្រៀងថ្មីៗរបស់ផលិតកម្មរស្មីហងមាសសូមចូលទៅកាន់ Channel YouTube រស្មីហងមាសរួចអនុវត្តតាមវិធីខាងក្រោមសម្រាប់ទូរស័ព្ទដៃសូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យនៅលើអេក្រង់បញ្ជាក់ថា You get all notification សម្រាប់កុំព្យូទ័រសូមចុចលើ Subscribe
ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យបញ្ជាក់ថា You get occasional notification ជាការស្រេច។